មិនឯងធ្វើរត់ចឹងវារត់ដែរហ្នឹងកុំរត់តាអើអើអើអេកូនអីអើមកសំណាងគេអត់ស៊ីទេថាញ់នឹងមើលថាឆាញ់នឹងជាកំរត់កំរត់កូនកំរត់ដើរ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 មើលដើរមើលដើរមួយមួយដើរមួយមួយណាកូនណា